ឡូជំរាបសួរបងខ្ពើមចែបាទអូខេជួបគ្នាយូរមិនដែរមានអីចែកម្លែកចង់ចែកម្លែកបទសោតចុះទៅខេត្តកាលពី5ឆ្នាំមុននៅក្នុងឆ្នាំ2019អូខេកាលហ្នឹងខ្ញុំទៅកម្មវិធីប្រគំតន្ត្រីមួយនៅខេត្តឧត្តរមានជ័យហើយធម្មតា concert ធម្មតាគេធ្វើតែពេលយប់ពេលហើយប្រែកដែរពួកខ្ញុំទៅសំដែងហ្នឹងវាភាគច្រើនចុងម៉ោងអញ្ចឹងវាសបាក់ថាម៉ោង10ទៅម៉ោង11អញ្ចឹងណាហើយគាត់ថាពួកខ្ញុំទៅ stand by មុនក្រោយឆាកហ្នឹងវាប្រហែលជាម៉ោង8ម៉ោង9ដល់ពេលហ្នឹងមានមិត្តភ័ក្តិក្នុងក្រុមម្នាក់គាត់ចាប់ផ្ដើមឈឺពោះហើយពេលដែលគាត់ឈឺពោះហ្នឹងក៏សួរគាត់ថាអាចទ្រាំបានអត់ចាំ perform ហើយចាំយើងទៅហូបបន្ទប់ទឹកនៅការ៉ាសាំងឬក៏ទៅទស្សនៈអីអញ្ចឹងណាឲ្យវាសុវត្ថិភាពបន្តិចទៅគាត់ថាទ្រាំអត់បានទេទៅក៏ពេលហ្នឹងខ្ញុំក៏កលែកមើលទៅនៅក្រោយឆាកហ្នឹងមានផ្ទះមួយហើយផ្ទះហ្នឹងផ្ទះថ្មហើយនឹងពីខាងមុខផ្ទះហ្នឹងនៅជាប់ហ្នឹងវាមានរោងឈើមួយដែលគេមានលក់ទឹកលក់នំលក់អីអញ្ចឹងរបៀបជនបទអញ្ចឹងណាបាទហើយខ្ញុំក៏ឆ្លងខ្នល់ជូនគាត់ទៅក៏ឃើញអ៊ំប្រុសម្នាក់គាត់អង្គុយលក់ទឹកមុខហ្នឹងហើយអញ្ចឹងទៅយើងក៏សុំគាត់អញ្ចឹងថាពូមានកតុកទឹកអត់ខ្ញុំអាចសុំឲ្យមិត្តភក្តិខ្ញុំចូលបានអត់ព្រោះដោយសារគាត់ឈឺពោះខ្លាំងអីអញ្ចឹងណាហើយណាមួយបើសិនជាតកតុកទឹកការ៉ាសាំងវាឆ្ងាយអីអញ្ចឹងយើងប្រាប់គាត់អញ្ចឹងទៅគាត់ក៏ថាអូនឯងដើរទៅក្រោយផ្ទះទៅឃើញកតុកទឹកហើយខ្ញុំក៏ពីរអ្នកគាត់ហ្នឹងក៏ដើរទៅក្រោយផ្ទះព្រោះចាំមើលរោងឈើគាត់លក់ទឹកហ្នឹងនៅជាប់ហ្នឹងមានផ្ទះថ្មហ្នឹងហើយវាមានផ្លូវកដាលដើរទូចមួយខ្ញុំក៏ដើរតាមផ្លូវកដាលហ្នឹងវាបើនិយាយទៅវាចំហៀងផ្ទះថ្មហ្នឹងពេលដែលដើរទៅអញ្ចឹងទៅវាមានទ្វារទី1ទី2ទី3ហើយទ្វារទី1ទី2ហ្នឹងវាបិទដល់ទ្វារទី3ខ្ញុំឃើញបើកតែបិទភ្លើងជាងល្ងិតអញ្ចឹងណាហើយខែហ្នឹងអញ្ចឹងចាំមើលទ្វារទី1ទី2ហ្នឹងខ្ញុំអត់ដឹងថាជាកតុបអីទេដឹងតែទ្វារផ្ទះគេពីចំហៀងដល់ទ្វារទី3ហ្នឹងក៏ខ្ញុំដើរទៅហើយពេលហ្នឹងវាខែភ្លឺធម្មតាវាមានពលឺពីប្រច័ណ្ឌរៀងចូលផ្ទះភ្លឺឃើញតិចអញ្ចឹងណាដល់ពេលដើរទៅខ្ញុំឃើញបើកទ្វារខ្ញុំគិតថាប្រហែលជាកតុបទឹកហើយប្រហែលជាគាត់ប្រាប់ហ្នឹងឲ្យមកហ្នឹងអញ្ចឹងណាព្រោះវាក្រោយផ្ទះវាចុងគេទៅខ្ញុំក៏អឺតមើលពេលដែលអឺតមើលខ្ញុំឃើញមានខែគេងហើយមានធ្នើប្រឈរគេពយួរកៅពយួរអីធម្មតាអញ្ចឹងណាបាទប៉ុន្តែអីដែរវាចម្លែកហ្នឹងនៅលើខែគេងហ្នឹងខ្ញុំឃើញមានមនុស្សស្រីម្នាក់គាត់ពាក់កៅឈុតផ្កាឈុតផ្កាអត្តកាដៃឃើញចាស់គាត់ពាក់ទៅសាមានពណ៌កាឈូពណ៌ខៀវពណ៌អីអញ្ចឹងណាហ្នឹងយល់ហើយអាឡូឈុតហ្នឹងហើយគាត់ពាក់ឈុតផ្កាហ្នឹងគាត់អង្គុយនៅចុងខែហ្នឹងហើយខែគាត់ហ្នឹងចុងជើងហ្នឹងវាមានឈើលយឡើងលើមិនបន្តិចហ្នឹងខ្ញុំឃើញគាត់អង្គុយហើយគាត់ដាក់ដៃនៅលើឈើហ្នឹងច្រត់ដៃនៅលើឈើហ្នឹងប៉ុន្តែអត់មានក្បាលទេហើយពេលដែលខ្ញុំអឺតមើលដំបូងហ្នឹងអត់ឃើញមានក្បាលខ្ញុំក៏ដកខ្លួនមកវិញយើងអត់ទាន់គិតអីច្រើនទេខ្ញុំក៏អូសដៃមិត្តភក្តិខ្ញុំហ្នឹងមកមុខផ្ទះវិញហើយសួរពូហ្នឹងថាពូកតុកទឹកកន្លែងផ្ទះថ្មទ្វារទី3ដែលបើកទ្វារហ្នឹងមែនគាត់ថាមែនទេអូនហួសផ្ទះថ្មហ្នឹងទៀតអនឡាញឃើញព្រៃចេកមួយមានកតុកទឹកឈើមួយនៅហ្នឹងហើយដល់ហើយទៅខ្ញុំក៏ដើរទៅម្ដងទៀតហ្នឹងក្នុងចិត្តយើងអត់គិតថាវាជាខ្មោចឬក៏ជាអីខ្ញុំគិតថាព្រោះវាល្ងិតដល់អញ្ចឹងទៅខ្ញុំគិតថាប្រហែលជាកអាវអីគេដាក់បយួរឬក៏គេអីយើងមើលស្វាងភ្នែកខ្លួនឯងអញ្ចឹងណាក៏អត់តង់គិតច្រើនទេប៉ុន្តែពេលត្រូវដើរទៅកតុបថឹកហ្នឹងវាត្រូវដើរកាត់ទ្វារចំហហ្នឹងទៀតហ្នឹងហើយអញ្ចឹងពេលដែលខ្ញុំដើរទៅអារម្មណ៍យើងវារៀងខ្លាចប៉ុន្តែអារម្មណ៍ខ្លាចហ្នឹងវាចង់ដឹងពេលដែលយើងដើរកាត់ហ្នឹងទៅខ្ញុំក៏ក្លែកមើលខ្ញុំឃើញអញ្ចឹងដដែលអញ្ចឹងខ្ញុំមានអារម្មណ៍រៀងច្បាស់តិចឯថាប្រហែលជាខ្មោចឬក៏អីអញ្ចឹងណាប៉ុន្តែដោយសារមិត្តភក្តិយើងហ្នឹងគាត់ចុកពោះខ្លាំងពេកគាត់ទ្រាំបានក៏យើងតាំងចិត្តថាឥឡូវដើរឲ្យហួសកតុបហ្នឹងត្រូវអាកតុបទឹកឈើនៅព្រៃចេកហ្នឹងសិន
ពេលដែលដើរចូលរៀងជ្រៅដែរហើយវារៀងល្ងឹតអញ្ចឹងណាមានកន្ទប់ទឹកមួយគេបើកភ្លើងផឹមកន្ទប់ទឹកឈើរបៀបជនបទអញ្ចឹងក៏ខ្ញុំឲ្យគាត់ចូលកន្ទប់ទឹកហ្នឹងហើយខ្ញុំក៏នៅចាំមុខហ្នឹងចង្អាយពីអាទ្វារដែលបើកនៅក្រោយផ្ទះហ្នឹងទៅកន្ទប់ទឹកហ្នឹងនិយាយទៅយើងអាចមើលឃើញដល់ក្នុងកន្ទប់ទឹកដល់ក្នុងកន្ទប់បើកទ្វារហ្នឹងបានព្រោះចង្អាយវាប្រហែលជាថា10ម៉ែត្រអីទេវាអត់ឆ្ងាយពីគ្នាទេដល់ខ្ញុំចាំគាត់នៅខាងក្រៅមកកន្ទប់ទឹកហ្នឹងខ្ញុំចេះតែកលែកមើលមកទ្វារហ្នឹងរហូតចេះតែកលែកមើលមកវានៅតែអារបៀបឃើញស្មៅមនុស្សអង្គុយអត់មានតហ្នឹងយើងអារបៀបថាពេលហ្នឹងខ្ញុំចាប់ផ្ដើមគិតថាបើវាជាខ្មោចអាហ្នឹងវារឿងមួយចុះបើមិនមែនជាខ្មោចជាអាបជាអីវិញតែអាហ្នឹងវាមិនវិញហើយអាពេលចាំហ្នឹងគឺខ្ញុំគិតខ្លាំងហ្មងគិតមែនតែនហ្មងព្រោះខ្ញុំខ្លាចបើថាខ្មោចយើងលឿនថាយើងព្យាយាមសូត្រធម៌សូត្រអីអញ្ចឹងណាប្រឡប់អារម្មណ៍យើតែបើសិនជាអាបយើងអត់ដឹងធ្វើមិនទេឥឡូវទៅចាំតែតកហោះមកវិញអីទៅខ្ញុំមិនផ្អើលប្រកាច់ប្រកាន់យើងចេះបែកគិតដល់ថាអានេះខ្លួនប្រាណរបស់អាបតែគ្រាន់តែវាដកកទៅបាត់ហើយនៅសល់ខ្លួនប្រាណហ្នឹងហ្នឹងហើយពេលហ្នឹងគឺគិតច្រើនមែនតើអត់ហើយគិតបដាគិតរឿងខ្មោចរឿងអាបហ្នឹងហើយគិតមួយទៀតគិតថាបើសិនជាអាបមែនតើគួរធ្វើម៉េចដល់ថ្នាក់ខ្ញុំឈរចាំបដាខ្ញុំមើលជុំវិញខ្លួនយើងលឿថាមានឈើអីរបៀបចាស់បាក់អីអត់យើងយកមកកាន់ទុកនឹងខ្លួនអីអញ្ចឹងគិតហ្នឹងហើយគិតច្រើនដល់ហើយមិត្តភក្តិខ្ញុំក៏គាត់ហាក់រួចរាល់ហើយគាត់ស្រាប់តែពេលគាត់រួចរាល់គាត់បើកទ្វារកន្ទប់ទឹកហ្នឹងអត់ចាញ់ហើយខ្ញុំសួរគាត់ថាមានដាក់កលឹះមានអីពីក្នុងហ្នឹងអត់គាត់ថាកន្ទប់ទឹកហ្នឹងអត់មានកលឹះទេកន្ទប់ទឹកឈើទ្វារឈើធម្មតាប៉ុន្តែបើកអត់ចាញ់រុញមិនក៏អត់ចាញ់ខ្ញុំទាញពីក្រៅមិនក៏អត់ចាញ់ដែរប្រហែលជា 4-5 នាទីផងទាញផងអីឡើងគាត់មានអារម្មណ៍ថាខ្លាចកន្ទប់ទឹកហ្នឹងឡើងគាត់យំភ័យហើយចឹងភ័យហើយហ្នឹងហើយគាត់ចាប់ផ្ដើមភ័យហើយខ្ញុំក៏ចាប់ផ្ដើមខ្លាចចាប់ផ្ដើមភ័យដែរពេលហ្នឹងដល់ថ្នាក់គាត់យំចែកយំនៅក្នុងហ្នឹងខ្ញុំក៏អត់ដឹងធ្វើម៉េចព្រោះទាញទ្វារហ្នឹងមិនក៏ទាញអត់ចាញ់ខ្ញុំក៏រត់មកមុខវិញខ្ញុំថាចាំផ្លែរត់ទៅហៅម្ចាស់ផ្ទះគេសិនខ្ញុំក៏រត់កាត់អាកន្ទប់ហ្នឹងមកមុខវិញខ្ញុំប្រាប់ពូដែលលក់ទឹកនៅខាងមុខហ្នឹងខ្ញុំថាពូកន្ទប់ទឹកខាងក្រោយហ្នឹងបើកអត់ចាញ់ពូជួយទៅមើលខ្ញុំបន្តិចបានអត់តែអ្វីដែរខ្ញុំបានចម្លើយពីគាត់វិញគាត់ថាក៏អត់ដឹងទេដោះស្រាយខ្លួនឯងធ្វើមិនបានធ្វើទៅឆ្លើយចឹងហ្មងហ្នឹងហើយទាំងដែលផ្ទះហ្នឹងជាផ្ទះរបស់គាត់ប៉ុន្តែគឺគាត់អត់និយាយទៅអានេះតាមខ្ញុំគិតទេណាគឺគាត់ក៏ដឹងថាផ្ទះគាត់នឹងមានអីដែរគឺគាត់អត់ទៅក្រោយនឹងមកយើងព្យាយាមសុំបរគាត់មិនអីមិនក៏គាត់អត់ព្រមទៅដែររហូតដល់និយាយមកគាត់មកទទួលខ្ញុំក៏អត់ដឹងធ្វើម៉េចមានតែរត់ទៅក្រោយនឹងវិញព្រោះដោយសារមិត្តភក្តិយើងនៅហ្នឹងខ្ញុំរត់ទៅក្រោយនឹងវិញហើយរត់កាត់កន្ទប់នឹងរហូតហើយអាកតុយភ្នែកយើងនិយាយថាយើងកលែកមើលទៅគឺនៅឃើញអញ្ចឹងនៅដដែលហ្នឹងដដែលរហូតគឺមនុស្សស្រីយើងហ្នឹងហើយយើងធាត់តិចអត់មានកពេលដែលខ្ញុំរត់ទៅវិញហ្នឹងមិត្តភក្តិខ្ញុំគាត់និយាយថាគាត់ខ្លាចគាត់យំគាត់ស្រែកអញ្ចឹងហើយយើងវាអត់ដឹងធ្វើមកយើងភ័យផងអីផងហើយអាទ្វារហ្នឹងនៅតែបើកអត់ចេញទៅដែរតាមខ្ញុំចាំបានប្រហែលជាខ្ទង់10នាទីអូយូរ10នាទីយូរយើងនិយាយថា10នាទីហ្នឹងយូរប៉ុន្តែពេលដែលខ្ញុំនៅក្នុងស្ថានភាពហ្នឹង10នាទីហ្នឹងដូច1ម៉ោង2ម៉ោងអញ្ចឹងណាហត់តែយូរទៀតហ្នឹងហើយមានអារម្មណ៍ថាយើងខ្លាចឆងអីផងហើយនៅក្រោយហ្នឹងវាល្ងឹតវាសិតតែព្រៃចេកដើមចេកមានតែភ្លើងកន្ទប់ទឹកណាអំពូលប្រមន់ក្រហមរឹមហ្នឹងហើយកន្ទប់ទឹកហ្នឹងខ្ញុំអត់ដឹងថាហេតុផលអីកន្ទប់ទឹកអត់មានកលឹះទេប៉ុន្តែបើកទ្វារមិនក៏បើកអត់ចេញហើយខ្ញុំធាក់ទ្វារកន្ទប់ទឹកហ្នឹងធាក់ឡើងហៅជើងកន្ទប់ទឹកពីក្រោមព្រោះកន្ទប់ទឹកតាមជនបទតុបតែអញ្ចឹងគេអត់មានបុកគ្រឹះអីទេគេធ្វើតែឈើជើងទប់ទេខ្ញុំធាក់ឡើងហៅអាហ្នឹងនៅតែអត់ចេញហៅប្រហែល10នាទីហ្នឹងហើយដល់ប្រហែល10នាទីហ្នឹងនិយាយទៅយើងស្ទាល់ហើយអត់ដឹងថាត្រូវធ្វើម៉េចហើយមិត្តភក្តិយើងខាងក្នុងគាត់វាថាយំកាន់តែខ្លាំងទៅគាត់តែខ្លាំងទៅគឺនិយាយទៅក្នុងចិត្តមានតែមួយបន់ម៉ែបន់ឪបន់ចាស់ទឹកចាស់ដីអីអញ្ចឹងទៅបានមកសន្ទុះទ្វារហ្នឹងលបើកមកខ្លួនឯងខ្វែអញ្ចឹងទៅហ្នឹងហើយទ្វារហ្នឹងលបើកមកខ្លួនឯងទាំងទ្វារអត់មានកលឹះហ្មងទ្វារកន្ទប់ទឹកហ្នឹងគ្រាន់តែរុញបិទហើយរុញចេញចូលធម្មតា
việc hay việc admin cả lẹ ná để tha thử thơ ở thuyền nó bị tẹt bàn tẹt thuyền nó bàn vì kèng ấy việc admin cả lẹ nó và to bị thuyền nó bát nhóm cò bị nẹt mật hẹn nhóm nắng can tay cái hột chanh màu mà hột chanh máu hay ở nông này nắng pe để chu phạt ca nắng hết cứ nhóm perform mặt ca thì nhóm chập đàm trừ dừng khai pe dừng bạn năng này rầm dương khai pe nhóm chập đàm trừ lẹt nè thay dương nhòa lìa thay trong khổn tịch ấy tịnh trắng á trong khổn tịch ấy tịch và hai thì nhóm cara ấp sủa nó hai châu trong 3-4 ngày ba rầm dương mà form đà dương là đặt đàm năng này hay anh ấy tam nhóm kịch luận ai nhóm kịch ha trong bờ dân chị bộ đại gia concert ở đó miền Tây nước viên mềm concert ở ti đông khai viên nơi là việc ha nơi tam phu tam bay đi chi chẳng á hay nhưng có cái tha cho bà dân gì thật là nơi cái này thư concert nắng nơi play chlong tại mà càng chết nắng admin tê hà nắng một vinh anh ấy ở vậy thì những cái năng hay có trong chạy bọt sọt nắng từ mật hẹp bông bông này có xa tới khai miền của cung đường tây tam phun tam ấy nắng bà dân chỉ dương bây để dương chưa bắt đây bắt chương ấy bà dân chỉ dương thòm bán có dương thòm từ sắp chất tam từ cả sang được có tẹt nát ấy để miền cái thầm thờ miền kê miền ai miền mình miền ai tìm chung chân tay là chỉ còn mền tên phải ta đánh ấy nên nè các bạn này cái miền thòm cao thế thế nhưng mà hụt chào đang á hay bởi thà bị trong lông hay tua tha từ chu không te vì lá con này từ lông đây cả đá sang con này lông này vậy tới cái gì tới kết phát đi chẳng à vay đây là phát chia dâm bờ rừng smart ở đây luôn anh tam để ai thấy tờ ban bà còn bây giờ thì mình ai cái tục ai cho mà chắc rồi nhưng cứ điện nè bờ rừng smart ở đây nó khơi là phụ mônran ok ok con chờ ca con chờ đến con chờ ok bye bye bà đời xa nhóm chi vậy tới nhóm nè thôi đừng là giúp nhóm nè cho sự mặt làm bị giúp đó bị chơi nhưng tay để chụp ấy để play bị giúp đến tới cô viên mình chơi chơi trở đây ta vậy để nhóm phiền ai chừng kế cứ play pi ở đó mình chơi đến từ thang bây giờ từ sạc cọc kê anh ấy rừng chỉ muối hay thì tí cứ tới khang bị cắt công từ lọc mỏng bên bên mỏng buồn phư đầy phư là buồn phư cho nên trong phong chạy đầy tập đi hưởng là nghề thì muối cứ nó bây giờ nhung từ lọ để vậy thì khang ban từ lọc mà với cứ nhung từ cọc kê sân từ đó cọc kê mỏng bay mỏng buồn là gì ấy hay những mình càng như toàn từ đó khang ở ai từ đó khang ở đó mình chơi tới mong từ buổi chiều đọc về vòng bớ mình phải lọc làm mà với tầm mình ấy người làm nó cứ tại nhỉ cái bây giờ những bài cạch làm những lượng số bài cạch tạm sẽ lái cứ nghĩ cũng người muối cứ có số nơi mức lòng thiên sẽ lái lòng đàm chơi nó cứ có chuyện cả ai và đại thằng nó bị đòn nhưng bài pot tới tiết khinh có tiết bài tập pot tiết khinh có tiết tập một tiết lực vậy là khơi cái này là đàm chơi of school vậy chập bong cả tha cho cô lá chân cà rê một đàm chơi mà không miếng cò thế cô như đàm chơi nó miên côn khơi định chứ định về côn chứ thấy miếng các bà thì phải tăng chất hay về nó tung cho lọ màu buồn hay ngày nó cứ trăm ngày ông tú ngày tỷ năm môn áp du thì từng năm môn để hay nè để quạt đặt hưởng nó được như vậy thì các bán quạt làm tam khổ nhóm có quạt khơi hưởng nó đằng hưởng được kia tập máu tập bao qua tập đại tiết tự ấy dần tới tranh màu vinh với đài nước man đó bọn tranh vì quạt màu với cái tham vì stop ở đây được mình đã tranh ta bị vót bàn ta phải hai theo mỗi ngày bon cái bài play bảy tranh bị vót này chất là có kế dừng lại màu khang sai nhưng anh vậy chứ bộ cái ai mới tha mà tôi sáng
មនុស្សមួយតើកម្ពស់2ម៉ែត្រអាចមានអត់ក្បាលឲ្យកាន់ដៃជិះតូកើតអត់ កាត់ដៃ វាថាមនុស្សខ្លួន2ម៉ែត្រម៉ូតូកាន់ដៃកាន់ម៉ូតូកម្ពស់2ម៉ែត្រតែមានក្បាលទេ និយាយទៅខ្ពស់ខ្លាំងហ្មង បាទហើយឡានខ្ញុំដែលពងតែបើកនឹងភ្លើងសពេញនិយាយថាយើងដូរគុជបងយើងប្រើគុជពណ៌សអញ្ចឹងទៅគឺយើងមើលឃើញសស្គូសទាំងអស់ហ្មង ច្បាស់ហ្មង ហើយបាទច្បាស់មែនតើហ្មងបងវ៉ាគាត់2ដងគាត់នៅម៉ូតូគាត់នៅតែមុខឡានយើងរហូតហ្មងបងរហូតតតែដល់ផ្លូវបែកទៅខាងព្រះវិហារនឹងចូលក្រុងមិនចូលក្រុងគេហៅចូលកន្លែងស្នាក់នៅផ្លូវបត់ស្ដាំទៅខាងស្អែកហ្នឹងផ្ទះកាហ្វេគេហ្នឹងបានគិចផុតយកឡើងនិយាយមែនបងអន្តការយកឡើងដេកអត់យុទេយកឡើងគឺទុកហ្មងរបៀបមិនគូទ្វាសលេងគូទ្វាទុកនៅផ្ទះយើងឬក៏នៅអូតែលបងអូតែលបងហើយអូតែលហ្នឹងណាផ្លូវដែលយើងបត់ចូលហ្នឹងបងគឺអាឡានពលពតអាឡានសង្គ្រាមជំនាន់មុនដែលគេនេះឲ្យគេទុកចោលនៅជាប់ផ្លូវហ្នឹងមកបងឡានថ្មីទឹកហ្នឹងបាទអាឡានថ្មីអស់ហ្នឹងអាឡានដឹកទាហានដឹកខ្មោចដឹកអីគេយកមកទុកនៅមន្ទីរពេទ្យបង្អែកខេត្តឬក៏បង្អែករបស់គេហ្នឹងគឺបោះចោលហើយទាំងគេទាំងអីហ្នឹងហើយ resort ដែលខ្ញុំនៅហ្នឹងគេធ្វើតែប្រហែលបន្ទប់ឯងខ្ញុំសុំអត់ទៅចេញឈ្មោះឯងហើយគេមានសួនមានអីចឹងទៅហើយដល់ពេលហើយយើងចូលមកអញ្ចឹងទៅបងម៉ោង 10 កន្លះខ្ញុំមួយដៃគូរបស់ខ្ញុំប្រពន្ធខ្ញុំហ្នឹងយើងផ្លាស់ជាចាំគេណាបងឆុងមីម្នាក់មកកំប៉ុងញ៉ាំហើយអីចឹងជាគេទឹកបិទភ្លើងអស់ហើយពុកដាក់គ្នាគេលោកបងថ្លៃហាយឲ្យយើងបើកភ្នែកទៅបើកទ្វារមើលអត់មានមនុស្សទេបងស្ងាត់ឲ្យជ្រាបភ្លើងគេដឹកអស់ហើយទៀតដើរឆ្លងអាស្ពានគេធ្វើស្ពានមួយដែលនិយាយថាយើងជីកស្រះអញ្ចឹងណាបងមានឈូកផ្កាឈូកអីនៅក្រោមគេធ្វើស្ពានអញ្ចឹងដើរទៅគាត់ក៏ថាអត់មានណាគូសទេហើយមកគេទៀតម៉ោង 2 យប់បងអត់ធ្វើទុកឲ្យបានដេកហ្មងបាទទុកអញ្ចឹងរហូតតាដល់ម៉ោង 4 ភ្លឺបងហើយខ្ញុំងើបចូលទៅដោះថ្មិញដោយសារចិត្តងើបទៅរៀបចំចាក់ទឹកឡានយើងចាក់យើងឆែកម៉ាស៊ីនដើម្បីព្រលឹមយើងធ្វើដំណើរមកពេញវិញអញ្ចឹងណាអ្វីដែលឃើញនៅក្នុងកញ្ចក់ហ្នឹងមិនពាក់កណ្ដាលដែលមិនមែនជាខ្ញុំដោះថ្មិញតែមិនមែនជាខ្ញុំទេឃើញរូបភាពផ្សេងគឺលក្ខណៈថាអត់មានភ្នែកទេមានតែមុខហូរឈាមដោះថ្មិញកាន់ជ្រះដោះថ្មិញដូចគ្នាកំពុងដូចគ្នាចឹងមកខ្ញុំរត់ចេញពីបន្ទប់ទឹកហ្នឹងមកវិញហើយអ្នកខ្ញុំអាចនិយាយបានថាប្រពន្ធខ្ញុំបើគាត់ស្ដាប់អ្នកដែលស្ដាប់ចំពោះម៉ាក់ខ្ញុំទាំងអស់គឺគាត់នឹងយល់ដោយសារចិត្តតែអ្នកមកជប់នឹងអត់បានដេកទាំងអស់គ្នាមកផងអត់មានណាបានដេកទេងើបចេញពីស្ថាគេហ្នឹងមកហើយយើងហើយសពគ្រប់បែបយ៉ាងហើយថ្ងៃអ៊ំទូកថ្ងៃទី3ហ្នឹងហើយកណ្ដាលយប់ខ្ញុំហ៊ាននិយាយចេះបងអត្តការឧទាហរណ៍ណាឡានយើងលក្ខឿនយើង120តើឡាន160ទៀតតែនៅពីខាងមុខឡានគាត់160ទុកបកស្ដាំវៃយ៉ាងហ្មងបើជឿថានឹងជាឡានអីគេអត់ឡានអីបងអត់យល់បានន័យថាចេះឡានកុងទ័រក៏ឡានអីគេកុងទ័រ120ឡានខ្ញុំ Ford 120ខ្ញុំបើកកុងទ័រ120ពេលយប់អញ្ចឹងខ្ញុំមិនញោកអញ្ចឹងទៅពេលខ្ញុំបើក
ភ្លើងសារពណ៌សហ្នឹងឲ្យបណ្ដាញគ្នាកុំឲ្យយើងឆ្ងាយពីគ្នាពេកអញ្ចឹងណាបងស្រាប់តែដល់ពេលមានឡានមួយផ្លាក AT 001 AT 001អូខេហើយជាប្រភេទឡាន Frontier Nissan Frontier ចំនួន2000មិនស៊េរីថ្មីទេបងស៊េរីចាស់ហ្មងហើយដែលខ្ញុំបើកពីក្រោយគាត់ឡានខ្ញុំគឺ Ford 022បាទខ្ញុំ120គាត់នៅពីមុខខ្ញុំទៀតហើយគាត់នៅឆ្ងាយពីខ្ញុំទៀតបានន័យថាបើយើងគិតពីល្បឿនគាត់ចូលជាង140ទៅ160ហើយខ្ញុំចាំថាផ្លូវហ្នឹងគឺពីស្ទូងយើងត្រឡប់មកពេញវិញយើងពីស្ទូងណាបងកំពង់ធំបងគ្រាន់តែយើងបណ្ដាញមួយគាត់ចុះឡើងដល់ផ្លូវគាត់បត់ឆ្វេងគាត់ទាញជាគាត់បត់ឆ្វេងខ្វាត់ទៅបាត់យកហ្មងលឿនយកហ្មងបាទ100បើយើងនិយាយថាកុងទ័រចុះ120កុងទ័រគាត់160ហើយបត់ឆ្វេងខ្វាត់ចូលទៅខ្ញុំមកដល់កន្លែងហ្នឹងខ្ញុំឈប់នៅមុខវត្តខ្លៅទ្វារវត្តហ្នឹងគាត់និយាយថាអត់មានឃើញសម្ោលអត់មានឃើញដីហុយអីទាំងអស់បាត់ឈឹងហ្មងបាត់ឡានឈឹងយកហ្មងអត់មានឡានទេបងអាហ្នឹងអត់មានឡានទេរឿងទី1នេះចង់ប្រាប់បងថាខ្ញុំអ្នកចូលចិត្តបាត់ឡានយប់ខ្ញុំជួបរឿងនៅមួយខ្ញុំញាក់សាច់ថាខ្ញុំមិនដែរចេះជឿខ្ញុំថាខ្មោចលងទេបងដូចបងកម្មវិធីបងតែនិយាយថាបើមិនជឿកុំប្រមាថដូចគ្រូមុំអីនិយាយចឹងប៉ុន្តែលុតទី1ដែលខ្ញុំជឿថាមានខ្មោចទឹកដោយសារអីខ្ញុំកុំទ័រ120ហើយបងស្រាប់តែដល់ផ្លូវបត់ភ្លាមគឺគាត់ទាញចង្កូតបត់យកចូលហ្មងណាបងហើយយើងអកស្រួលឡើងហ្នឹងហ្មងណាយើងពងតែបណ្ដាញមួយគាត់វាឆ្វេងតែស្ដាំដើម្បីដោយសារខ្ញុំមកញោមអញ្ចឹងទៅខ្ញុំចង់លឿនតាមគាត់អញ្ចឹងឲ្យឆាប់ដល់អញ្ចឹងតែដល់កន្លែងហ្នឹងគាត់បត់ឆ្វេងគាត់បត់ចូលក្នុងខ្លោងទ្វារវត្តហ្នឹងខ្ញុំមកដល់កន្លែងហ្នឹងខ្ញុំអត់ស្ដាប់ទឹកងាកឆ្វេងទឹកអត់មានឃើញឡានផងហើយក៏អត់មានឃើញហុយផ្សែងដែរហើយខ្ញុំបើកចូលតាមខ្លោងទ្វារវត្តហ្នឹងទៅបន្តិចអត់មានឃើញអីទាំងអស់ហើយក៏អង្គុយពិចារណាខ្លួនឯងថាបើល្បឿន120បើបត់អញ្ចឹងគឺត្រូវតែកន្លះហ្មងត្រូវល្បឿនលឿនណា100ខ្ញុំដាញ់ពីក្រោយគាត់120ចុះបានន័យថាគាត់ត្រូវតែពីខាងមុខខ្ញុំគឺ140ទៅ160ហើយផ្លាកលេខគាត់គឺ AT 001ខ្ញុំចាំច្បាស់ណាស់បងមួយឆ្នាំមុនហ្នឹងគឺខ្ញុំចាំច្បាស់ណាស់រឿងឡានគាត់ហ្នឹងហើយបើរឿងទី2រឿងលងតិចអីអត់លងខ្លាំងទេគឺលងនៅស្ពានទី2ហើយទី3នៅកោះកុងបាទពេលដែលខ្ញុំត្រឡប់ពីកោះកុងមកពេញវិញម៉ោង3ភ្លឺបងខ្ញុំត្រូវមកធ្វើការនៅពេញវិញម៉ោង8ភ្លឺអញ្ចឹងខ្ញុំត្រូវងើបពីកោះកុងមកវិញម៉ោង3ភ្លឺបាទស្ពានតាតៃស្ពានទី3ស្ពានទី2កន្លែងដែលលងខ្លាំងជាងគេទី3និងទី2ហ្នឹងឯងបងគឺចន្លោះម៉ោង3ដល់ម៉ោង4កន្លះហ្នឹងអត់មានមនុស្សទេបងប៉ុន្តែឡានខ្ញុំបើកមកភ្លើងសខាងស្ដាំមានមនុស្សឃើញមានមនុស្សឈរសោយក្អាក់ក្អាយមានឡានឈប់សោយក្អាក់ក្អាយអញ្ចឹងណាបងលើកដៃសុំឲ្យយើងឈប់លើកដៃសុំឲ្យយើងឈប់ជាចំនួនមួយគាត់អញ្ចឹងណាហើយខ្ញុំក៏អត់ឈប់ដែរហើយដល់ពេលងាកទៅខាងឆ្វេងដៃគឺអាសមុទ្រឈើយើងមកបងកន្លែងមកភ្នំនិយាយថាដល់កែងឡើងភ្នំនោះគឺឆ្វេងដៃគឺសមុទ្រឈើហើយនឹងខាងស្ដាំដៃគឺមានតែមួយផ្លូវហ្នឹងឯងកន្លែងហ្នឹងគឺខ្ញុំមើលឃើញមកមានឡានវិស៊ីមានមនុស្ស2នាក់មានអ្នកខ្លះបដើម៉ូតូមក2នាក់3នាក់សោយក្អាក់ក្អាយលើកដៃសុំឲ្យខ្ញុំជួយរហូតដល់ជិតដល់ផ្លូវបំបែកបតុងសាគរគឺខ្ញុំមានឃើញគោស2នៅកន្លែងហ្នឹងហើយកន្លែងចឹងដែលលោកខ្ញុំសាហាវជាងគេបងហើយឡានពងតែចុះទៅពីទួលយើងទៅជិតដល់ផ្លូវបំបែកបតុងសាគរតារាសាគរកន្លែងហ្នឹងណាអ្នកដែលគាត់គាត់ស្គាល់ហ្មងបាទខ្ញុំឡានខ្ញុំពងតែទៅលឿនអត់ដល់80 100ទេបងគូសនៅពីមុខ2ក្បាលម៉ោង4ភ្លឺ4:25នាទីនៅក្នុងឡានខ្ញុំកាមេរ៉ាខ្ញុំមានគូស2ក្បាលបងគោណាទៅនៅម៉ោងស្មើហ្នឹងបងតើម៉ោងស្មើហ្នឹងគេតន់យកចេញទេ
vậy đó anh miên bọn nhom chưa ra anh miên để sao ấy nhom rồi lại nó nhom chơi ca nóคือnhom đừng để thay tới tia tay tình tuổi dương Rosie này nó gì đằng này cứ nó play chừng nào nó bọn anh ta chụp tới đó lại nâng cô Sophie nâng hai quan ta từ áp chụp tê áp nhom áp chụp tê nhom từ lên kìa từ hai nhom sô ra để mua được sạc chẳng tới hai nhom nước ha nhom nước ha cũng bát chia tam khai xa nhom bờ sân chia cây trắng rồi ấy ở chia tranh để ngay bom từ lên tới bạc lan từ trứng áp những khinh cù đồng tế từ phật từ đào thầm play bảy nó bom bảy một tung xa cô trường môi nâng đà xa cô nó cái lại che lúc bài đó còn tại nhung chọc bao thầm lại nó tốt món á bom là những bài cạn thiềm mà cha che cái tham một mà cha che cái tranh máu cái tháng hồi này mới có thư tình áo từ màu bay màu buồn thư ấy chăng mà đồng nắng có cái lạnh của nát hay những tháng trái nhưng mà bà thế nhưng tâm trạng một tiền lôi kê nó cắt công năng lôi kê mua thế nhưng mà lại đồng thời cắt công vì dạng mặt tê và thà mà đồng nắng sạch thành ấy chân kỳ quá hay nhom rồi đặt tiệp quạt hưởng cô so hưởng ấy chứ nó có thằng chầm ná kia chỗ cùng ấy còn anh thử nơi cái lấy nó là cái lấy cho nó đến từ ở tại thị trấn làm taxi nó chọc nó thị trấn ai cái lập nơi cái lấy nâng một để bọn sẽ để quạt giấy quạt qua mấy nơi ạt lên vậy nhưng bật tung xa cô để ạt cô nên cái lấy này kẹt lúc bài mùi nơi cái bài nó một thị trấn tinh mai nên nhầm đài bà cái lấy nó cứ miên lụa sạch mà hộp dương tụ từ ấy chứ nó ra bọn hay nhưng mà ai chưa bọn lực đi mũi để nhung khơi cô so với cái đá lấy trên cái cặp cầu màu nè bọn đại mà nơi chất đá lên vậy nè hay nhóm admin ấy đại thạc mọi luôn kháng này còn là biển luôn Việt tha đời sai nhóm châu chất bật làm nhưng mẹ hồ si châu chất bật làm thì dục ấy thị trấn luôn tại tên dụng tích thì mình tha xin hiếp mình tha tới hàng nông mình tha cọc công tha cô đến luôn từ lâu tè dục đi trong chạy lại với bọn pi đỡ trái đặt bọn thì smart assistant cho môi năng petrol cho môi năng chia vậy ấy lực đi trong chạy lấy được và khu đấy chụp chờn hay chụp tới sập để chụp bằng khi hiếm trong chạy lấy chụp năng ok bọn và trên dụng ní sông chạy lấy tập pi cho nên tận tay nó miền môi tiết bẹt tôn tình năng khang tập tốt để khăng cho nó tiếp chậm xong một tất có chậm chạy một bọn tỏ tiết ok bọn bạn con chán bọn đây bà chân ai pe về lìa đầm men tại lại mà chạy rùa chạy lệch mà châu cam thì bộ dương bảo con chán năng sọc sờ bài sờ bài phiền mê thôi là tam lời bọn bạn con mệt liền bạn ok អ្នកនរគ្នាបានស្ដាប់សាច់រឿងរបស់បងប្អូនដែលគាត់បានខលចែករំលែកហើយតាក់ទងនឹងការធ្វើដំណើរទៅតាមខេត្តអ្នកដែលចូលចិត្តធ្វើដំណើរយប់ស្ដាប់រឿងខ្មោចបើខ្ញុំធ្វើដំណើរយប់ទៅតាមខេត្តហើយខ្ញុំចូលចិត្តបើកស្ដាប់រឿងខ្មោចទៀតទោះខ្ញុំជិះម្នាក់ឯងក៏ដោយខ្លាចទេបងខ្លាចហ្នឹងហើយបានស្ដាប់បើអត់ខ្លាចស្ដាប់អីអត់ទេពេលស្ដាប់នឹងខ្លាចអត់ខ្លាចព្រឺសបុលបើព្រឺខ្លាំងពេកដូរអីស្ដាប់ចឹងទៅតែពេលបាត់ខ្លាចបើកមកស្ដាប់តទៀតខ្ញុំមានរឿងមួយចង់ចែករំលែកដែលរឿងហ្នឹងកើតឡើងយូរហើយបងតាំងពីឆ្នាំ2008 2009ដែលកាលហ្នឹងសំកាត់តិចសលេងរបស់គាត់នេះគុណមួយហ្នឹងមិនមែនគុណមួយកន្លះទេប៉ុន្តែគាត់និយាយញាប់ខ្លួនគាត់ណាកុំច្រឡំថាខ្ញុំខេត្តហើយរឿងហ្នឹងគឺកើតឡើងលើមិត្តភក្តិខ្ញុំផ្ទាល់ហ្មងបងខ្ញុំសូមអត់បញ្ចេញឈ្មោះខេត្តទេគ្រាន់ដឹងថាខេត្តហ្នឹងគឺខេត្តមានទន្លេហើយអ្នកនៅហ្នឹងគឺដឹងថាទន្លេហ្នឹងគឺយកមនុស្សរហូតបងមួយឆ្នាំមួយឬក៏មួយឆ្នាំពីរហើយយកក្មេងៗឯងចន្លោះធំអាយុ8 9ឆ្នាំ10ឆ្នាំទៅ15ឆ្នាំអីហ្នឹងឯងជំនឿណាប៉ាមិត្តភក្តិរបស់ខ្ញុំហ្នឹងគឺគាត់ជាអ្នកដឹកកង្វ៉ាន់ឯគេបងគាត់មានម៉ូតូដឹកកង្វ៉ាន់ឯគេហើយអញ្ចឹងទៅឲ្យទៅល្ងាចឡើងអញ្ចឹងគឺគាត់យកម៉ូតូទៅលាងហើយធម្មតានៅទន្លេអញ្ចឹងគឺគេមានអាផ្លូវចោះដរបងអញ្ចឹងប៉ារបស់គាត់ហ្នឹងគឺយកម៉ូតូហ្នឹងទៅលាងនៅកន្លែងផ្លូវហ្នឹងរបៀបគាត់ឈប់ប្រហើបទឹកអញ្ចឹងទៅហើយជះទឹកលាងអញ្ចឹងណាហើយមិត្តភក្តិខ្ញុំហ្នឹងក៏ទៅជាមួយប៉ាគាត់រាល់ថ្ងៃដូចគ្នារាល់ល្ងាចហើយថ្ងៃហ្នឹងគឺទៅដូចសពដងអញ្ចឹងទៅហើយមិត្តភក្តិខ្ញុំហ្នឹងគាត់ដួសទឹកលាងម៉ូតូហ្នឹងអញ្ចឹងណាហើយប៉ាគាត់គាត់តែងាកខ្លួនមកផ្លែតស្រាប់តែងាកទៅវិញបាត់គាត់ហ្មងបង
តែពេលបាត់ហើយក៏ស្រែកហៅស្រែកអីចឹងទៅក៏ចាប់ផ្ដើមផ្អើឆោតឡើងចឹងទៅព្រោះល្ងាចឡើងគឺនឹងមានគេឯងទៅលាងម៉ូតូលាងអីនឹងទាំងអស់គ្នាមនុស្សច្រើនចឹងណាហើយទឹកឡើងខែហ្នឹងខែប្រាំងហើយបងទឹករាក់ទៀតហើយហត់ឃើញឯងតមកហោពី3ថ្ងៃឲ្យមនុស្សជាមួយហោផងអីផងហត់ឃើញហើយដូចជាថ្ងៃទី3ថ្ងៃទី4អញ្ចឹងហើយម៉ាក់របស់មិត្តភក្តិខ្ញុំហ្នឹងក៏យល់សពហើយធម្មតាតែឈើវាមានចដាឡើងអញ្ចឹងណាក៏យល់សពថាមិត្តភក្តិខ្ញុំហ្នឹងមកលទៅខ្លួនជោគឈរនៅមុខចដាហ្នឹងហើយប្រាប់ម៉ាក់គាត់ថាគាត់ល្ងាណាស់ឲ្យទៅយកគាត់ផងអីអញ្ចឹងណាបងហើយម៉ាក់មិត្តភក្តិខ្ញុំក៏គាត់សួរថាតើខ្លួនឯងនៅណាម៉ាក់ឲ្យគេរកដែរប៉ុន្តែរត់ឃើញបន្ទាប់មកមិត្តភក្តិខ្ញុំក៏ប្រាប់ថាចេះគាត់នៅថ្មកន្លែងហ្នឹងឯងខ្ញុំសូមបញ្ជាក់ទីបងដោយសារតែទឹកនៅពេលដែលចិត្តដល់ច្រាំងអញ្ចឹងវាមានថ្មធំអីអញ្ចឹងណាហ្នឹងហើយមិត្តភក្តិថាគាត់នៅថ្មហ្នឹងទេប៉ុន្តែគេមានគេនឹងអោបកសោបគាត់បំបាំងភ្នែកអ្នកដែលរាវនឹងអត់ឲ្យឃើញហ្មងគាត់ថាគាត់ឃើញអ្នករាវនឹងប្រហែល3នាក់ហ្នឹងគឺគាត់ឃើញទាំង3នាក់ហើយគាត់ខំសេកប្រាប់គេទៀតសេកហៅគេទៀតប៉ុន្តែអត់មានណាគេមើលឃើញគាត់របៀបហៅទៅផុតមកផុតណាបងបន្តមកទៀតម៉ាក់គាត់ក៏សួរថាហើយពេលហ្នឹងមានរឿងអីហេតុអីបានលងអញ្ចឹងណាទាំងតែទឹករាក់ទេហើយមិត្តភក្តិខ្ញុំចេះហៅទឹកទៀតបងធម្មតាអ្នកតលេចេះហៅទឹកទៀតគាត់ថាចេះពេលហ្នឹងគាត់លៀងធម្មតាទេប៉ុន្តែមានអ្នកទាញជើងគាត់ហ្មងបងដោយសារដូចថាចេះគាត់ប្រាប់ថាខ្មាច់ទឹកហ្នឹងគឺទាញជើងគាត់ហ្មងដោយសារតែទាញជើងគាត់ទៅដើម្បីឲ្យគាត់នឹងទៅចាំកន្លែងឲ្យគេហើយគេនឹងទៅចាប់ជាតិបងឯងដែរឮថាខ្មាច់ទឹកតតែមានអ្នកមកចាំកន្លែងមានអ្នកជំនួសបានគេអាចទៅចាប់ជាតិបានអត់បងនឹងហើយគឺអញ្ចឹងគេយកមិត្តភក្តិខ្ញុំនៅគឺទៅចាំកន្លែងហ្នឹងហើយគេទៅចាប់ជាតិហើយនៅពេលដែលអ្នករាវចុះជាមួយរ3នាក់ហ្នឹងក៏គេមិនបានភ្នែកឲ្យឃើញដែរបន្ទាប់មកដល់ពេលដែលមិត្តភក្តិខ្ញុំឮអញ្ចឹងគាត់ក៏ស្អែកឡើងគាត់ក៏ឲ្យអ្នករំគេរំថ្វាយបងគេរំថ្វាយដូចជារំ7បត់រំថ្វាយ7បត់ហើយឲ្យធូបសែនអីហើយបន្ទាប់មកក៏ឲ្យអ្នកជាមួយនឹងចុះទៅជាមួយកន្លែងដដែលហ្នឹងបងគាត់ទៅចុះទៅប៉ឹកគឺឃើញហ្មងឃើញនៅកន្លែងថ្មនៅកលៀតថ្មហ្នឹងហ្មងទាំងតែពី3ថ្ងៃគឺជាមួយនឹងទៅមករត់ឃើញគាត់ទៅរំថ្វាយពុបចុះទៅគឺឃើញនៅកលៀតថ្មហ្នឹងហ្មងហើយក៏យកចេញមកធ្វើបន់ធ្វើអីចឹងទៅហើយម៉ាក់របស់គាត់ដូចជានិយាយថាប្រឡងរបស់គាត់តតែមានគាត់តែគាត់យកពីណាគេទៅចាំជំនួសបានគាត់អាចទៅចាប់ជាតិបានណាបងនឹងឲ្យបងរឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំចង់ចែកម្លែកតែប៉ុណ្្នឹងឯងថាបងឬក៏អ្នកទស្សនាអីគាត់ជឿថាខ្មោចវាមានខ្មោចទឹកមែនណាហើយតតែរបៀបថាតតែយកអ្នកផ្សេងទៅចាំកន្លែងហ្នឹងបានខ្លួនឯងអាចទៅចាប់ជាតិបានណាព្រោះនៅខេត្តខ្ញុំគឺយករាល់ឆ្នាំមួយឆ្នាំ1ឆ្នាំ2ឆ្នាំណានោះយកបងប្អូនពីស្រី2នាក់ទៅហ្មងរបៀបក្មេងៗ8 9ឆ្នាំទៅហ្មងបងហើយចុងក្រោយនេះខ្ញុំនិយាយសើចតិចទៅបងដោយសារពេលហ្នឹងដូចថាមិត្តភក្តិស្លាប់ចឹងទៅពួកខ្ញុំហ្នឹងមួយក្រុមហ្នឹងក៏និយាយថាចូលលុយគ្នាហើយចង់ទៅចូលបុណ្យអញ្ចឹងណាបងដល់ពេលហើយទៅដល់រោងបុណ្យហ្នឹងធម្មតានៅរោងបុណ្យគេមានធ្វើបើមិនគេធ្វើបបរបុណ្យទេគឺគេធ្វើនំបញ្ចុកហើយម៉ាក់មិត្តភក្តិខ្ញុំហ្នឹងក៏ធ្វើនំបញ្ចុកបន្តមកខ្ញុំមួយក្រុមហ្នឹងគឺអត់ចង់ញ៉ាំនំបញ្ចុកទេចង់ញ៉ាំបបរពេលចឹងថាគាត់តែចូលបុណ្យហើយត្រឡប់មកវិញឯនេះស្រាប់ម៉ាក់មិត្តភក្តិខ្ញុំថាចេះតើខ្លួនឯងអត់ញ៉ាំនំបញ្ចុកដឹងតែមិត្តភក្តិខ្លួនឯងទៅរកដល់ផ្ទះមកពួកខ្ញុំគាត់ទៅលើចឹងគឺព្រូចូលទៅក្នុងតុកម្នាក់2ចានហ្មងបងខ្លាចមករកដល់ផ្ទះហ្នឹងហើយបងរឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងអូខេបាត់ហើយបងចុងភីអូខេសាច់រឿងគាត់នេះគឺខ្មោចបើចង់ខ្មោចទឹកបើចង់ចាប់ជាតិទៅយកមានអ្នកជំនួសផាក់ផែជាមួយនឹងគូអ្នករាចរដែរហ្នឹងហើយបងស្ដែងគ្នាបាទបងខ្ញុំចង់ផ្ដាំខាងចេះបងមានសាច់រឿងកុំឆាតមក account ខ្ញុំឬក៏ឆាតមក page ខ្ញុំអីចាប់បដ ாய் ច្រើនអូខេដោយសារខ្ញុំមិញគិតថាសាច់រឿងរបស់បងស្រីនេះសាច់រឿងរបស់គាត់វែងសាច់រឿងរបស់គាត់វែងតែជាស្ដែងសាច់រឿងរបស់គាត់ខ្លីអញ្ចឹងខ្ញុំថែមមករឿងទៀតជូនអ្នកនរគ្នាទៅគាត់ឈ្មោះហេងផង់ខ្លាគាត់ស្គាល់គ្នាមួយខ្ញុំដែរគាត់សាក់អីគាត់ជាងសាក់អញ្ចឹងយើងសូមចាក់ចិត្តលេងគាត់មកទៅទៀតបងជំរាបសួរបងថ្ងៃនេះខ្ញុំមានរឿងចង់ចែករំលែកមួយរឿងគឺអាចហៅបានថារឿងខ្មោចតៃហោងដែលគេឡើងចាក់សម្លាប់នៅលើផ្ទះហ្នឹងបងរឿងហ្នឹងដែរកើតឡើងនៅភូមិអស័យជុកឃុំសៀងខ្វៀងស្រុកកញ្ចៃមាសខេត្តព្រៃវែងហ្មងមកមានទីតាំងមានអីចឹងមកឆ្ងាញ់ហ្មងគេហ៊ានទីតាំងច្បាស់លាស់មានស្រុកអន្តកម្មចង់100 ដងហ្នឹងគាត់អូខេថ្ងៃហ្នឹងខ្ញុំថតរឿងនៅអំពេញហើយក៏ចៃដន្យជួបបងអធិការក៏គាត់ទៅជួយមើលការខុសត្រូវនៅកន្លែងថតហ្នឹងទៅក៏ល្ងាចដែលចប់កម្មវិធីកន្លែងថតហ្នឹងទៅខ្ញុំក៏ឡើងមកខេត្តព្រៃវែងបងព្រោះ
នៅភូមិខ្ញុំគឺមានគេបនកាន់អង្គ3យប់3ថ្ងៃបងមានល្ខោនមានអីចឹងយាយខ្ញុំក៏គាត់ទៅសម្រាប់នៅវត្តតើចាប់បនបានមកផ្ទះវិញចឹងទៅខ្ញុំក៏មកលេងយាយនៅខាងព្រៃវែងហ្នឹងក៏ខ្ញុំជិះមកដល់ផ្ទះខ្ទង់ម៉ោងប្រហែលជា7កន្លះបងធៀងល្ងឹតដែរស្រាប់តែមកដល់ផ្ទះខ្ញុំទុកកតាបកៅអៅហើយក៏ខ្ញុំទាញម៉ូតូចេញទៅវត្តហើយពេលហ្នឹងខ្ញុំឆាតបបួលក្មេងៗនៅភូមិជាមួយគ្នាឬមិត្តភ័ក្តិអីបបួលគ្នាទៅមើលល្ខោនហើយក៏អត់មានអ្នកណាទៅជាមួយដែរបងគឺគេអត់ទៅទេហើយចៃដន្យអីខ្ញុំជិះម៉ូតូប្រហែលជា1 ឡូពី3ផ្ទះខ្ញុំជួបពួកម៉ាក់ខ្ញុំឈ្មោះអាសិតដើរតាមផ្លូវហើយខ្ញុំក៏បបួលទៅមើលល្ខោនហើយនៅភូមិក្បែរផ្ទះខ្ញុំហ្នឹងក៏មានយាយមួយគាត់ស្លាប់ហើយគេបនឈប់ហើយគេបូជាខ្ទង់ម៉ោង8ហ្នឹងដែរបងហើយក៏ពួកម៉ាក់ខ្ញុំថាអញទៅទេអញនៅជួយកន្លែងបូជាសពឈ្មោះយាយហ្នឹងអញ្ចឹងហ៎បងខ្ញុំមកបញ្ចេញឈ្មោះឲ្យបងហើយក៏ខ្ញុំថាអត់អីទេអញ្ចឹងបើអត់ទៅក៏អត់អីដែរអញទៅទេអញនៅជួយសាំហ្មងចាំផ្លែហើយខ្ញុំក៏លាគ្នាថាអញទៅអីចឹងហើយវាស្រែកផ្ដាំខ្ញុំថាដាច់សាច់ជើងអស់ហើយជិះតាមក្រោយវត្តហ្នឹងប្រយ័ត្នស្អីស្អាតសូមជិះពីក្រោយវាពិសេសផ្ដាំចឹងហ៎បងប្រយ័ត្នស្អីស្អាតសូមជិះពីក្រោយវើយហើយបន្ទាប់មកខ្ញុំក៏អត់ចាប់អារម្មណ៍អត់ខ្វល់ទេដែរព្រោះខ្ញុំអត់ខ្លាចទេហើយក៏ខ្ញុំជិះដល់ក្រោយវត្តអស័យជុកហ្នឹងបញ្ជាក់តិចបងវត្តដែលខ្ញុំត្រូវទៅបនហ្នឹងឈ្មោះវត្តបោះដែលព្រះអង្គគង់នៅវត្តបោះខលចូលវគ្គមុនបងព្រះអង្គដូចជាពនាមហាក់សៀងហៃឬក៏ប្រហែលជាព្រះអង្គនឹងហើយក៏ខ្ញុំជិះទៅដល់ក្រោយវត្តអស័យជុកហ្នឹងវាជិតដល់វត្តបោះហ្នឹងហើយក៏ខ្ញុំជិះចិត្តដល់ផ្ទះពូដែលស្លាប់ហ្នឹងខ្ញុំក៏នឹកឃើញថាម៉ាក់ខ្ញុំខលមកប្រាប់កាលខ្ញុំនៅភ្នំពេញហ្នឹងថាពូធွာខ្លួនឯងឈ្មោះដាហ្នឹងស្លាប់ហើយគេឡើងចាក់សម្លាប់លើផ្ទះឬថាគាត់ស្វឹងស្រាស្វឹងអីហើយមានរឿងមានអីមួយគេអញ្ចឹងណាបងហើយក៏គាត់ដេកលក់ទៅយប់ឡើងស្រាប់គេឡើងចាក់គាត់សម្លាប់លើផ្ទះហ៎បងខ្ញុំមិនដឹងថាគេយកអីចាក់ឯងបងពេលហ្នឹងព្រោះខ្ញុំនៅភ្នំពេញអញ្ចឹងទៅម៉ាក់ខ្ញុំប្រាប់តាមហ្នឹងទៅខ្ញុំក៏ដល់មុខផ្ទះគាត់ហ្នឹងក៏នឹកឃើញបងស្រាប់តែបងឯងដឹងមិនអត់ខ្ញុំទៅដល់មុខផ្ទះហ្នឹងភ្លាមផ្ទះគាត់នៅខាងឆ្វេងដៃខ្ញុំបងខ្ញុំក៏លេចមើលខាងឆ្វេងដៃភ្លាមខ្ញុំមានអារម្មណ៍ថាព្រឺបងស្រាប់ទៅចេញមកពីស្ដាំដៃវិញមកឲ្យមើលអូយបោះរោហ្មងខ្ញុំក៏លេចមើលទៅខាងឆ្វេងដៃអាផ្ទះគាត់នៅឆ្វេងដៃហ្នឹងស្រាប់តែចេញមកពីខាងឆ្វេងបងឡងប្រប៉ិនគោបងបើយើងបដូចអាគោឡើងបងដូចអាស្វាគីងកុងណាប៉ុន្តែវាអត់ខ្ពស់ដូចគោឯងបងវាទៀបធំទឹកធំចកេះយើងណាវាដេញយើងបងអាគោហ្នឹងខ្ញុំស្រែកទៅពេលវាចេញមកវាមកទាំងរូបភាពហើយវាមកទាំងសម្លេងទេបងតែសម្លេងហ្នឹងសម្លេងមនុស្សឯងបងគឺសម្លេងមនុស្សប្រុសរៀងចំណាស់វ័យចំណាស់គឺសម្លេងពូហ្នឹងបងព្រោះខ្ញុំស្គាល់គាត់ដោយសារគាត់ហើយជាពូធွာរបស់ខ្ញុំដែរហើយក៏ដេញខ្ញុំស្រែកផងបោលដេញផងខ្ញុំស្រែកខ្ញុំធាក់ខ្ញុំស្មានតែឆ្កែដេញទេបងដំបងខ្ញុំស្មានតែឆ្កែដេញខំបងខ្ញុំក៏ធាក់ផងខ្ញុំស្រែកផងរបៀបមនុស្សយើងភ្ញាក់បងពេលហ្នឹងខ្ញុំអត់មានអារម្មណ៍ខ្លាចទេគឺភ្ញាក់ខ្លាំងហ្មងហើយខ្ញុំស្រែកខ្ញុំធាក់ដេញប្រហែលជាខ្ទង់500ម៉ែត្របងព្រោះផ្ទះគាត់នៅចុងភូមិហ្នឹងអញ្ចឹងពោះផ្ទះគាត់ខ្ទង់500ម៉ែត្រហ្នឹងគឺមានវាលតូចមួយបងវាលផ្លូវបែបវាស្រែបងផ្លូវគេលើកបែបតែឡានបើកបានហ្មងគឺខ្ញុំជិះរត់ហើយគឺខ្ទង់500ម៉ែត្រហ្នឹងគឺឈប់ដេញហ្មងហើយបន្ទាប់មកទៀតក៏ខ្ញុំជិះទៅដល់ខ្ទង់ប្រហែលជា1គីឡូដីជាងហ្មង1គីឡូកន្លះហ្នឹងខ្ញុំក៏ចិត្តទៅដល់ភូមិមួយទៀតខ្ញុំជួបម៉ូតូ2នាក់ក្មេងៗមកនៅភូមិខ្ញុំហ្នឹងឈ្មោះអាស្រស់មួយឈ្មោះអាខេមមួយវាជិះមកអាសង្ឃជាអាសង្ឃមកវាពយួរពងទាកូនមួយថង់សាច់អាំងមួយថង់និងដៃម៉ូតូបន្ទាប់មកទៀតខ្ញុំក៏ឈប់ហៅវាឈប់ថាទីអា2នាក់ហើយទៅផ្ទះកុំជិះតាមហ្នឹងអញមកមិញពូដេញអញសាហាវណាស់ហើយវាក៏ឆ្លើយថាដែរបងខ្ញុំមិនជឿទេខ្ញុំមកងាកមិញមិនក៏អត់អីមិនបាច់បោកខ្ញុំទេព្រ
hụt nhom mấy chẳng á nhom thà ngày mà chưa anh ai chi viếng tam khung lẹ nâm tư phụ anh mau mấy chụp đinh sa hai đó phụ tay nhom việt ba sai và phụ anh nhom sợ về cho nhờ ba sai sạp từ việt chứ chân thà A7 mình chứ ngày tới sáng mới chẳng anh đã chăm mơ lại nâng nhom vậy phía xa máy như bộ tới có phụ việt thà chăm mơ nhom tới á cái viên vậy việc uất việc đưa chẳng đó không sạp nhom mà tới nè đi nhom chăm mơ lại nâng đọc về nhom chăm mơ vì chi và hai chi tung chiêng mà cả lô nè chùm nói đã đo cái lại để mọi đinh nhom không mọi tay hao nữa sạp đó còn là đo cái lại nứng khi bị cho ăn phượng mà to cho ăn phăng mà to tới vì bên cút cái hòm á nhưng thà đó chùm nói những bị cho ăn phăng này nhom có chăm mơ bằng và to mà tiết bông ơi còn đo cái lại nứng phim mà này tiết to đấy bông cứ lược mà to đinh lược mà to hay việc nhà nẹt khói vì cho lược mà to bằng phù huyện dương mơ tới khơi sầm màu là vì lột cho á vì lược cút mà to hay bị một bài mà bình cứ mà đo cái lại nhom cứ ba sọ hay một lòng slate lần nhoa bông ơi hay đặc biệt nó nhom sùa hả mà pin này cái đây hay nhom các bắt nhom không chết nhom đằng này vì thảo bông ơi còn là tự đo phim đo cái lại bọn em trap phim á thong phương ti cô nè thong ở sạch ăn nó bông cũng đánh smart thêm một cái bông đánh đôi cái giờ có thể can chẳng là u thẹn prao được lại nâng mỏng phụ vì mau với cái lại là khao thì miền ai pia ôn về chẳng không nhà này tè hay chẳng vì tha cứ đánh smart đôi cái giờ có thể cắt chẳng hà bên nâng tới cổ nhưng tha ai nhật chưa anh khơi nhé anh prao về chưa hãy tới buổi tọt máu với tha ai chỉ viên tam phum lẹ nâm tới tè bán được nia đi gọi tha việc viên tới chẳng hả bông tọt mà tiết việc có thể tè nhưng mà từ lại là khao từ ai hơi giúp ở bên rừng ấy bông đào về nhưng mà tè mà xa tung mỏng muối bông mỏng muối chụp lưới mỏng muối giúp sạp giờ mà đặt tè miền ở nè sấy nắng score hay tam về Facebook đó bông khol máu xù thả bông mọi anh nên nè mọi tới tè nơi mọi chu nhưng được tè tết nhóm có chất đá mọi người nè score này đá chất đá tung mỏng muối nhóm còn ngược từ nhóm tiền mà tôi chỉ tới nhóm xua ta hồi nãy mau chi ai giống này xua này nôm tới có nhưng mau mình phẹt nhóm bông tại mình phẹt nhóm mình tới chụp sang xa về ba đây trong bọn anh chun nhóm từ đầu về tính mau chậm bờ rột khơi chăm chun nhóm được tia nhóm có chun từ đờ phơi muối cứ việt phơi nó phơi tới là không xình phiền bông cứ phơi nó nguyên việt hay ai từ đầu mình phẹt kia này và tọt mà tít nhóm chụp nôm tam phơi nè nó quay lừa mà tàu còn nhom nôm hai rịp đa lang mà tố sắp tới mình nè xoay zoom á bông xoay zoom khăng á zoom phong hay đầy với cụ quay non nhom phong lọ đưa đẹp rồi xoay zoom phong ấy phong nhưng tha thấy cắt ấy nhưng mà bằng cái lấy khơi bông nhom xua ta cắt ấy hơi hôm nè nó zoom phong cái phẹp nhom tha bọn anh cái lấy khơi thôm mà máu thôm mà ụp lương pria với bông lương pria à ha hai chiếc tung cái bút cái ba dưới các bông phát sợi ấy nó dùng cá thâm việc cái hay chân lãng cho cứ lương pria nó hai chiếc tung bột bên là ấy bông bột bên là ấy đã sợi hồi lòng hot đinh dương nó đọc hôm á bông cứ viên nó khai đã tung pi cái lỗ chiên từ bay cái lỗ bông đinh dương nó đọc hôm mình đã đang dùng phong dùng chun nó té cầm trong bắt dùng này tung màu phải mùi cái lạ bông đinh nó đọc hôm khỏi hôm cái bản hay rừng nâng mèo bên nâng hay bọn nhom dậy hàng nhọp cái dây của khai xi màu hả bọn chẳng có con trai này bọn đại chăm chui chạy đồng lệ phong bà xin chị bọn sẽ đạp tới lõ rồi có của khai rồi còn mấy chắc bên tay rừng này chỉ rừng bật bọn tung trong năm people đậm bầy bọn môn covid ngày nâng bắt đầu bị nhom chụp bọn Attica nơi thọt nơi xa Savannah hai bọn chẳng có con trai bao nhiêu đẹp liền